សាច់រឿងមួយនេះយើងចាប់ផ្ដើមនិយាយបន្តពីភាគមួយបន្តមកទៀតបន្ទាប់ពីលោកគ្រូកៅបានទទួលការអញ្ជើញរបស់អ្នកទាំង3ក្រោយមកលោកគ្រូកៅក៏បានធ្វើដំណើរសំដៅមកដល់ស្រុកភូមិរបស់តាអាំក្រោយពីគាត់បានចូលមកដល់ស្រុកភូមិនេះលោកគ្រូកៅគាត់ក៏ចាប់ផ្ដើមចាប់ប្រជុំអ្នកភូមិដើម្បីនិយាយរៀបរាប់សាច់រឿងទាំងអស់ឲ្យពួកគាត់បានយល់ម្យ៉ាងទៀតលោកគ្រូកៅក៏ត្រូវការកម្លាំងធ្វើដំណើរចូលទៅក្នុងព្រៃជាមួយនឹងគាត់ផងដែរនៅក្នុងពេលនោះលោកគ្រូកៅគាត់ក៏បាននិយាយថាណែអ្នកភូមិទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីចូលទៅកំចាត់ម៉ដំរីខ្វាក់ជាមួយនឹងព្រៃដំរីនោះហើយក៏ប៉ុន្តែខ្ញុំទៅតែម្នាក់ឯងមិនកើតនោះទេទី1ដោយសារតែខ្ញុំមិនស្គាល់ពីផ្លូវបត់បែននៅក្នុងព្រៃនេះម្យ៉ាងទៀតខ្ញុំត្រូវការកម្លាំងខ្លះដើម្បីជួយទៅទប់ទល់ជាមួយនឹងម៉ដំរីខ្វាក់ដូចជាអ្នកទាំងអស់គ្នាបានដឹងស្រាប់ហើយថាកម្រិតមន្តគមរបស់ខ្ញុំនៅទាបខ្លាំងណាស់ខ្ញុំបើសិនជាទៅតែម្នាក់ឯងប្រកាសជាច្បាស់ 100% ថាចាញ់នៅក្នុងដៃរបស់ម៉ខ្វាក់ដូច្នេះហើយទើបខ្ញុំត្រូវការកម្លាំងពីអ្នកភូមិទាំងអស់គ្នាតើអ្នកទាំងអស់គ្នាសហការជាមួយនឹងខ្ញុំដែរឬទេក្រោយពីលោកគ្រូកៅបាននិយាយដូច្នេះពុំមានឮសំឡេងអ្នកភូមិម្នាក់ណាគេឆ្លើយឆ្លងនឹងតវ៉ាជាមួយនឹងគាត់ឡើយមូលហេតុនោះដោយសារតែអ្នកភូមិគេមិនហ៊ានធ្វើដំណើរចូលទៅក្នុងព្រៃជាមួយនឹងលោកគ្រូកៅនោះទេព្រោះអ្នកភូមិទាំងអស់គ្នាទើបតែដឹងថ្មីថ្មីនេះថាមានមនុស្ស2នាក់ហើយស្លាប់បាត់បង់ជីវិតនៅក្នុងព្រៃនោះម្នាក់គឺនាយភ្លុកដែលជាអ្នករកឃ្មុំចំណែកឯម្នាក់ទៀតឈ្មោះថាពូចាន់គឺជាអ្នកធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីប្រមាញ់សត្វនោះឯងពូចាន់ទើបតែនឹងស្លាប់ថ្មីថ្មីនេះទេក៏ប៉ុន្តែគ្មានអ្នកណាម្នាក់ដឹងថាពូចាន់គាត់ស្លាប់ដោយសារតែសត្វដំរីសម្លាប់នោះដែរតែពួកគាត់គ្រាន់តែជាការសន្និដ្ឋានដោយសារតែបាត់ខ្លួននៅក្នុងព្រៃពូចាន់ប្រកាសណាស់ពិតជាស្លាប់ដោយសារតែមកដំរីខ្វាក់ពិតជាមិនខាននោះទេបន្ទាប់ពីមិនលឺសម្ដីរបស់អ្នកភូមិនិយាយឆ្លងឆ្លើយហើយក៏មិនសហការជាមួយនឹងគាត់លោកគ្រូកៅគាត់ក៏បាននិយាយឡើងថាណែអ្នកទាំងអស់គ្នាខ្ញុំសុខចិត្តធ្វើដំណើរមកពីចម្ងាយសុខចិត្តបថយជីវិតរបស់ខ្ញុំនេះមកជួយទៅដល់អ្នកភូមិទាំងអស់គ្នានេះក៏ប៉ុន្តែអ្នកទាំងអស់គ្នាវិញជាអ្នករស់នៅក្នុងស្រុកភូមិនេះហើយក៏ប៉ុន្តែមិនសហការជាមួយនឹងខ្ញុំទៅវិញខ្ញុំដូចជាមិនយល់ទេសាក់គិតមើលទៅបើសិនជាយើងមិនអាចកម្ចាត់ព្រៃដំរីនោះបានមិនជួនោះឡើយវាប្រកាសជាធ្វើដំណើរចូលមកក្នុងភូមិរបស់យើងក្រោយពីលើសម្ដីរបស់លោកគ្រូកៅនិយាយដូច្នោះតាអាំគាត់ក៏បានសួរទៅកាន់លោកគ្រូកៅថាណែលោកគ្រូតើមកដំរីខ្វាក់នេះវាគឺជាអ្វីឲ្យពិតប្រកបទៅពេលនោះលោកគ្រូកៅគាត់ក៏បាននិយាយរៀបរាប់ថាតាមពិតទៅអាគមនេះគឺជាអាគមស្ដេចដំរីនៅពេលដែលមេតបគេចូលទៅធ្វើសង្គ្រាមគេតែងតែសូត្រប្រសិទ្ធិមន្តអាគមធ្វើឲ្យខ្លួនគេមានកម្លាំងខ្លាំងក្លា
ម្យ៉ាងទៀតសត្វដំរីដែលមេតបជិះនោះគឺវាមានភ្នែកពណ៌ក្រហមថែមទាំងអង្អាចមិនខ្លាចចំពោះសត្រូវផ្សេងផ្សេងនោះទេក៏ប៉ុន្តែយូរយូរទៅមន្តអាគមនេះចេះតែបាត់បង់បន្តិចម្ដងបន្តិចម្ដងរយៈពេលក្រោយមកស្រាប់តែមានអ្នករៀនមិនបានរៀនតាមក្បួនតាមខ្នាតក្រោយមកពួកគេក៏បែកអាគមខ្លាចទៅជាពពួកមកដំរីខ្វាក់នេះតាមពិតទៅដំបូងពួកគេគឺជាមនុស្សធម្មតានោះទេបន្ទាប់ពីសិក្សាមុនវិជ្ជាការមកដំរីខ្វាក់នេះគេប្រកាសជាមានអានុភាពខ្លាំងក្លាពូកែឲ្យទៅពេលណាគេឡើងជិះលើក្នុងដំរីនោះអានុភាពរបស់គេកាន់តែខ្លាំងទោះជាគ្រូមន្តអាគមខ្លាំងក្លាប៉ុណ្ណាក៏មិនងាយកំចាត់គេបានងាយស្រួលដែរគ្រូមន្តអាគមដែលងប់ងល់ជាមួយនឹងវិជ្ជាគេក៏ចាប់ផ្ដើមខ្លាចខ្លួនទៅជាមកដំរីខ្វាក់ក៏ប៉ុន្តែមកដំរីទាំងអស់មិនសិតតែប្រែសភាពដូចនេះទាំងអស់គ្នានោះទេអ្នកខ្លះត្រឹមតែមានភ្នែកពណ៌ក្រហមចំណែកឯអ្នកខ្លះទៀតត្រឹមតែមានស្រកាដូចជាពស់នៅលើខ្លួនតែប៉ុណ្ណោះអាការៈបន្ទាប់ពីខ្លាចទៅជាមកដំរីតែងតែផ្លាស់ប្ដូរផ្លាយផ្លាយខុសពីគ្នាវាមិនមែនសុទ្ធតែជាមកខ្វាក់ភ្នែកទាំងអស់នោះឡើយកាលពីមុននោះខ្ញុំក៏ធ្លាប់ឮថាមានមកដំរីខ្វាក់នាំព្រីដំរីចូលមកក្នុងភូមិធ្វើបាបទៅដល់អ្នកភូមិដែរក៏ប៉ុន្តែមកដំរីនោះប្រហែលជាកំចាត់ដោយលោកគ្រូមុនអាគមកាលពីសម័យដើមបាត់ទៅហើយមកដំរីខ្វាក់ដែលទៅតែនឹងលេចលឺថ្មីថ្មីនេះប្រហែលជាអ្នកចេះអាគមបន្តបន្ទាប់ពីលោកគ្រូម្នាក់នោះដូច្នេះអ្នកទាំងអស់គ្នាសក្កិតសាឡើងវិញទៅបើសិនជាយើងមិនអាចកំចាត់គេប្រកាសជាចូលមកក្នុងភូមិដរាបណាគេស៊ីសត្វព្រៃអស់នៅក្នុងព្រៃអ្នកភូមិក្រោយពីស្ដាប់សម្ដីរបស់លោកគ្រូកៅមើលទៅហាក់ដូចជាសមហេតុសមផលពូស្រួយពូម៉ាញនិងពូប៊ុនគាត់ក៏បានស្ម័គ្រចិត្តធ្វើដំណើរចូលទៅក្នុងព្រៃជាមួយនឹងលោកគ្រូកៅដែរពូប៊ុនគាត់ក៏បាននិយាយថាលោកគ្រូនៅក្នុងព្រៃនោះខ្ញុំស្គាល់ច្បាស់ណាស់ដោយសារតែខ្ញុំបានដាក់អន្ទាក់នៅក្នុងព្រៃនោះអស់រាប់សិបឆ្នាំមកហើយផ្លូវក្រឡុកក្រលៀតកន្លែងណាក៏ខ្ញុំស្គាល់ដែរឥឡូវនេះខ្ញុំស្ម័គ្រចិត្តនាំលោកគ្រូធ្វើដំណើរចូលទៅក្នុងព្រៃនោះចុះបន្ទាប់ពីលឺសម្ដីរបស់ព្រានបុននិយាយដូច្នោះលោកគ្រូកៅគាត់ក៏បាននិយាយឡើងថាណែព្រានតាព្រានស្ទាត់ជំនាញខាងប្រាអាវុធអ្វីទៅនៅក្នុងពេលនោះព្រានបុនគាត់ក៏បានឆ្លើយតបទៅកាន់លោកគ្រូកៅថាលោកគ្រូគឺខ្ញុំស្ទាត់ជំនាញក្នុងការបាញ់ព្រួញព្រោះនៅពេលដែលខ្ញុំចូលទៅប្រមាញ់ម្ដងម្ដងខ្ញុំឧស្សាហ៍បាញ់ព្រួញខ្លាំងណាស់ហើយវាក៏ជាជំនាញមួយរបស់ខ្ញុំដែរខណៈពេលនោះលោកគ្រូកៅក៏បានឲ្យអ្នកទាំង3នាក់បានដោះអាវរបស់គាត់ចេញក្រោយពីអ្នកទាំង3នាក់នោះបានដោះអាវរួចហើយលោកគ្រូកៅគាត់ក៏ចាប់ផ្ដើមយកដៃចាចាប្រសិទ្ធីមន្តអាគមយន់គេថានៅលើខ្លួនរបស់ពួកគាត់ខណៈពេលនោះពូស្រួយគាត់ក៏បានសួរទៅកាន់លោកគ្រូកៅថាអ្នកលោកគ្រូតើចាយន់មន្តអាគមទាំងនេះធ្វើអ្វីទៅលោកគ្រូកៅគាត់ក៏បានឆ្លើយតបអមន្តអាគមដែលខ្ញុំបានចាទៅលើខ្លួនរបស់អ្នកទាំងអស់គ្នានេះគឺធ្វើឲ្យអ្នកទាំងអស់គ្នាបង្កើននៃកម្លាំងមហាសាបើសិនជាកម្លាំងមនុស្សធម្មតានោះមិនអាចទៅទប់ទល់ជាមួយនឹងព្រៃដំរីបាននោះទេ
អ្នកទាំងអស់គ្នាជឿថាព្រៃដំរីនោះវាមានតែឯងមែនឬទេមិនមែនទេធម្មតាពពួកគ្រូធ្មប់ទាំងអស់គ្នាមុននឹងគេទៅអកឡុកទីកន្លែងណាគេតែងតែត្រៀមបរិវារទុករួចជាស្រេចទៅហើយដោយសារតែខ្ញុំត្រូវការមនុស្សធ្វើដំណើរចូលទៅក្នុងព្រៃនេះក៏ព្រោះមូលហេតុនេះដែរឥឡូវនេះខ្ញុំនឹងចាស់គៀថាមុនអាគមមហាកម្លាំងទៅលើខ្លួនរបស់អ្នកទាំង3ហើយអ្នកទាំង3ធ្វើតាមខ្ញុំនៅពេលដែលធ្វើដំណើរចូលទៅក្នុងព្រៃមួយសន្ទុះធំក្រោយមកលោកគ្រូកៅក៏បានប្រសិទ្ធីមុនអាគមរបស់គាត់នៅលើខ្លួនអ្នកទាំង3នេះរួចជាស្រេចក្រោយមកលោកគ្រូកៅក៏បានប្រាប់ឲ្យព្រានប៊ុនធ្វើដំណើរទៅផ្ទះរបស់គាត់ដើម្បីយកក្របរួញឲ្យគាត់ប្រសិទ្ធីមុនអាគមឲ្យព្រានប៊ុនក្រោយពីឮសម្ដីលោកគ្រូគាត់ក៏ប្រញាប់ប្រញាល់ធ្វើដំណើរទៅផ្ទះសបៃរបស់គាត់ផ្ទះគាត់ក៏មិននៅឆ្ងាយពីទីនេះប៉ុន្មានដែរបន្ទាប់ពីព្រានប៊ុនបានធ្វើដំណើរទៅដល់ផ្ទះប្រពន្ធរបស់ព្រានក៏បានសួរទៅកាន់គាត់ថាណែលោកប្ដីតើលោកប្ដីធ្វើដំណើរចូលទៅក្នុងព្រៃជាមួយនឹងលោកគ្រូកៅមែនឬទេព្រានប៊ុនគាត់ក៏បានឆ្លើយតបថាពិតមែនហើយម៉ែវាខ្ញុំត្រូវតែទៅកំចាត់ដំរីព្រៃនោះខ្ញុំមិនអោយពួកវាចូលមករៀបត្បាតនៅក្នុងភូមិនោះទេឯងជឿទុកចិត្តលើខ្ញុំចុះទោះបីជាខ្ញុំស្លាប់ក៏ដោយខ្ញុំសន្យាថានឹងកំចាត់វាឲ្យបានខណៈពេលនោះប្រពន្ធពូព្រានក៏បាននិយាយឡើងថាឲ្យវាឯងទៅចុះខ្ញុំជឿទុកចិត្តលើឯងខ្ញុំសូមកោតសរសើរឯងខ្លាំងណាស់ឯងនេះពិតជាមនុស្សអង្អាចមែនអ្នកភូមិគេមិនហ៊ានធ្វើដំណើរទៅជាមួយនឹងលោកគ្រូតែឯងស្ម័គ្រចិត្តទៅខ្ញុំពិតជាសំណាងណាស់បានឯងធ្វើជាប្តីតែសម្ដីរបស់ប្រពន្ធព្រានប៊ុនគាត់និយាយមកទាំងមានទឹកភ្នែកប្រំប្រំនៅនឹងភ្នែកដោយសារតែគាត់ក៏ព្រួយបារម្ភពីសវត្ថិភាពប្តីរបស់គាត់ដែរតើមានប្តីប្រពន្ធឯណាដែលមិនព្រួយបារម្ភពីសវត្ថិភាពគ្នានោះក៏ប៉ុន្តែដោយសារតែគាត់ត្រូវទៅកំចាត់ព្រៃដំរីដូច្នេះហើយត្រូវតែលះបង់ក្រោយមកព្រានប៊ុនគាត់ក៏ចាប់ផ្ដើមយកក្របព្រួញរបស់គាត់ព្រមទាំងដងធ្នូនោះធ្វើដំណើរទៅជួបជាមួយនឹងលោកគ្រូកៅនៅក្នុងពេលនោះបន្ទាប់ពីចូលទៅដល់ទីកន្លែងដែលលោកគ្រូកៅកំពុងតែអង្គុយព្រានក៏បានហុចទាំងធ្នូហុចទាំងក្របទៅឲ្យលោកគ្រូនោះលោកគ្រូកៅក៏បានលូកចូលទៅក្នុងថងជៀមទាញក្រឡខ្មៅមួយរួចឆោយគាត់ក៏បានស្រាយមាត់ក្រឡនិងចាក់ទឹកពណ៌ខ្មៅអ្វីម្យ៉ាងចូលទៅក្នុងបំពង់ក្របធ្នូក្រោយមកលោកគ្រូក៏ចាប់ផ្ដើមប្រសិទ្ធីមន្តអាគមដាក់ចូលទៅក្នុងបំពង់ធ្នូនោះរួចឆោយគាត់ក៏បានក្តាប់ក្របធ្នូនោះកោទៅកោមកនៅក្នុងបំពង់មិនត្រឹមតែប៉ុណ្ណោះនោះទេគាត់ក៏បានយកខ្សែសីមាពណ៌ក្រហមទៅចងនៅនឹងដងធ្នូរបស់ព្រានប៊ុនផងដែរមួយផ្លែតក្រោយមកលោកគ្រូក៏បានហុចធ្នូព្រមទាំងក្របឲ្យទៅកាន់ព្រានប៊ុនវិញខណៈពេលនោះតាអាំគាត់ក៏បានសួរទៅកាន់លោកគ្រូថាលោកគ្រូតើធ្វើដូច្នេះមានប្រសិទ្ធភាពដែរឬទេពេលនោះលោកគ្រូកៅបន្ទាប់ពីលឺសម្ដីរបស់តាអាំបានសួរគាត់ក៏បានឆ្លើយតបវិញថាលោកតាវាមានប្រសិទ្ធភាពធម្មតា
ក្របដែលបានប្រសិទ្ធីមន្តអាគមមិនថាតែក្របស្នាឬក៏មុខអាវុធផ្សេងផ្សេងនោះទេបន្ទាប់ពីយើងសូត្រសាបអាគមហើយយើងអាចកំចាត់ទៅលើពពួកថ្មប់ដែលមានស្បែកគង់ឬក៏សត្វច្រាបមិនត្រឹមតែប៉ុណ្ណោះវាកាន់តែធ្វើឲ្យមុខអាវុធរបស់យើងកាន់តែមុតម្យ៉ាងទៀតខ្ញុំក៏បានចាស់គេថាមហាកម្លាំងទៅលើខ្លួនរបស់ព្រានហើយដែរបើសិនអ្នកទាំងអស់គ្នាមិនជឿសូមឲ្យព្រានសាកមួយគ្រាប់ឲ្យអ្នកទាំងអស់គ្នាមើលទៅក្រោយពីឮសម្ដីរបស់លោកគ្រូកែនិយាយដូច្នោះអ្នកភូមិព្រមទាំងតាអាំក៏បានប្រាប់ទៅកាន់ព្រានប៊ុនថាណែព្រានសូមព្រានសាកបាញ់មួយគ្រាប់ឲ្យពួកខ្ញុំមើលទៅតើពិតដូចជាលោកគ្រូបាននិយាយដែរឬទេពេលនោះព្រានប៊ុនក៏បានទាញគ្រាប់ធ្នូរបស់គាត់រួចឆោយលើកដៃបងសួងនិងយិតពេញមួយកម្លាំងដៃរបស់គាត់បាញ់សំដៅទៅកាន់ដើមដូងមួយដែលមានទំហំប្រហែលជាប៉ុនកូនពីងខណៈពេលនោះសំឡេងគ្រាប់ធ្នូរបស់ព្រានប៊ុនលឿនហាក់ដូចជាខ្យល់ក៏បានទៅទម្លុះដើមដូងនោះធ្លុះធ្លាយពីម្ខាងទៅម្ខាងហើយក៏បានទៅចុងជាមួយនឹងដើមដូងមួយទៀតដែលស្ថិតនៅក្បែរនោះព្រានប៊ុនបើកភ្នែកធំធំដោយសារតែគាត់មិននឹកស្មានថាកម្លាំងរបស់គាត់អាចបាញ់ធ្នូទម្លុះដើមដូងបានដូច្នេះនោះទេក៏ប៉ុន្តែនេះមិនមែនជាកម្លាំងធម្មជាតិរបស់គាត់ឡើយគឺវាកើតឡើងដោយសារតែលោកគ្រូកៅប្រសិទ្ធិមន្តអាគមដាក់ទៅលើខ្លួនរបស់គាត់តែប៉ុណ្ណោះម្យ៉ាងទៀតដោយសារតែក្របធ្នូនេះបានបញ្ចុះមន្តអាគមបើកសាច់ទើបវាមានអានុភាពខ្លាំងក្លាពូកែអ្នកភូមិគេក៏លែងហ៊ានមាត់តវ៉ាអ្វីទៀតដែរបន្ទាប់ពីឃើញស្នាដៃរបស់ព្រានប៊ុនដូច្នេះនៅក្នុងពេលនោះលោកគ្រូកៅក៏បានសួរទៅកាន់ពូស្រួចនិងពូម៉ាញថាណែព្រានប៊ុនគេមានអាវុធរបស់គេហើយចុះតើអ្នកទាំងពីរមានអាវុធអ្វីដែរឬទេខណៈពេលនោះអ្នកទាំងពីរអ្នកក៏បានឆ្លើយតបថាលោកគ្រូពួកខ្ញុំទាំងពីរអ្នកនេះគឺជាអ្នករកឃ្មុំពុំមានស្ទាត់ជំនាញក្នុងការប្រើប្រាស់អ្វីនោះទេក៏ប៉ុន្តែនៅក្នុងផ្ទះរបស់ខ្ញុំមានដាវបុរាណពីរដើមដាវនេះខ្ញុំលើកឪពុកខ្ញុំបាននិយាយថាវាជាកេរដំណែលតាំងពីដូនតាមកក៏ប៉ុន្តែឪពុករបស់ខ្ញុំក៏មិនដឹងថាវាកើតឡើងពីជំនាន់ណាដែរមួយជំនាន់ទៅមួយជំនាន់បានត្រឹមតែរសារទុកតតគ្នាហើយក៏មិនដែលឃើញអ្នកណាបានទៅហូតដាវនោះចុកមកមើលដែរលោកគ្រូខណៈពេលនោះលោកគ្រូគាត់ក៏បាននិយាយថាតាមមើលទៅរបស់បន្តទុកតាមត្រកូលដូច្នេះវាប្រហែលជាវត្ថុបុរាណនិងជាដាវអធានដែលពូកែស័ក្តិសិទ្ធហើយសូមលោកពូយកមកឲ្យខ្ញុំមើលបន្តិចមើលក្រោយពីលើសម្ដីរបស់លោកគ្រូកៅបាននិយាយដូច្នោះពូស្រួយគាត់ក៏បានធ្វើដំណើរឡើងទៅលើផ្ទះរបស់គាត់ហើយទៅយកដាវអធានពីសម័យដើមតាំងពីដើមនោះយកមកឲ្យលោកគ្រូខណៈពេលនោះលោកគ្រូកៅគាត់ក៏បានហូតដាវនោះមើលហើយគាត់ក៏បានឃើញថាមានអសរបាលីយន់គេថាជាច្រើនបានចារនៅលើផ្លែដាវសំបីតែនៅលើស្រោមដាវក៏មានក្បាច់ក្បូរបុរាណនិងមានចារអសរកថាផងដែរពេលនោះលោកគ្រូកៅគាត់ក៏បាននិយាយថាលោកពូនេះគឺជារបស់ស័ក្តិសិទ្ធហើយសូមលោកពូថែរក្សាវាចោះម្យ៉ាងទៀត
ដាវនេះគឺជាដាវអធានដែលមេតបពីសម័យដើមគេតែងតែប្រើប្រាស់មើលទៅត្រកូលរបស់លោកពូប្រហែលជាអ្នកចេះអាគមខ្លាំងខ្លាពូកែហើយកាលពីសម័យដើមនោះទើបពួកគាត់អាចបង្កើតដាវនេះបានថ្ងៃនេះខ្ញុំឲ្យពូម៉ាញជាមួយនឹងពូស្រួយកាន់អាវុធនេះទៅដើម្បីទៅប្រយុទ្ធជាមួយនឹងព្រៃដំរីជាមួយនឹងខ្ញុំខណៈពេលនោះពេលដែលពូស្រួយនិងពូម៉ាញគាត់បានលើលោកគ្រូកៅដែលជាវ័យចំណាស់ជាងគាត់បើជាហៅគាត់ថាពូដូច្នោះគាត់ក៏មានការងឿងឆ្ងល់នៅក្នុងពេលនោះពូស្រួយគាត់ក៏បាននិយាយថាណែលោកគ្រូមិនដូចក៏ហៅខ្ញុំថាពូពូដូច្នេះមើលទៅវ័យរបស់យើងខុសគ្នាឆ្ងាយណាស់ខណៈពេលនោះលោកគ្រូកៅគាត់ក៏បាននិយាយថាទេអាយុរបស់យើងគឺសមគ្នាហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាតាមពិតទៅចោះតាមពិតទៅខ្ញុំមិនមែនជាលោកគ្រូកៅនោះទេលោកគ្រូកៅឪពុករបស់ខ្ញុំគាត់បានស្លាប់អស់រយៈពេលជាច្រើនឆ្នាំមកហើយចំណែកពុកមាត់ដែលមានដោះពេញមុខរបស់ខ្ញុំនេះនេះគ្រាន់តែជាការពាក់តបតៃរបស់ខ្ញុំតែប៉ុណ្ណោះតាមពិតទៅនេះគឺជាបណ្ដាំរបស់ឪពុកខ្ញុំខ្ញុំក៏មិនដឹងដែរមិនដឹងថាមូលហេតុអ្វីបានជាគាត់ឲ្យខ្ញុំបន្លំខ្លួនធ្វើជាគាត់នោះទេក៏ប៉ុន្តែនៅក្នុងថ្ងៃមួយខ្ញុំក៏បានដឹងមូលហេតុនេះតាមពិតទៅនៅក្នុងស្រុកភូមិរបស់ខ្ញុំមានគ្រូអាគមខ្លាំងខ្លាពូកែណាស់គេនោះតែងតែចង់លេងអាគមធ្វើបាបទៅដល់អ្នកភូមិក៏ប៉ុន្តែដោយសារតែគេខ្លាចអរិទ្ធអំណាចឪពុករបស់ខ្ញុំទើបពួកគេមិនហ៊ានធ្វើអ្វីទៅដល់អ្នកភូមិដូច្នេះហើយទើបឪពុករបស់ខ្ញុំបានផ្ដែផ្ដាំមុននឹងស្លាប់ឲ្យខ្ញុំបន្លំខ្លួនធ្វើជាគាត់ហើយក៏មិនសូវឲ្យខ្ញុំទៅជួបជាមួយនឹងអ្នកដតីផ្សេងផ្សេងទៀតដែរឪពុករបស់ខ្ញុំត្រូវបញ្ចោះទុកចោលទាំងមានសភាពស្ងាត់ស្ងៀមពុំមានបានធ្វើបន់ធ្វើទៀនហើយខ្ញុំក៏តែងតែប្រាប់អ្នកភូមិអ្នកនៅក្បែរផ្ទះថាឪពុករបស់ខ្ញុំគាត់ទៅភាវនាធននៅក្នុងព្រៃដើម្បីកុំឲ្យអ្នកភូមិទាំងអស់គ្នាមានភាពភ័យខ្លាចតែតាមពិតនៅក្នុងពេលយប់ដែលឪពុកខ្ញុំបានស្លាប់នោះខ្ញុំក៏បានយកសាកសពឪពុកយកទៅកប់នៅក្នុងព្រៃតាមម្ដាំរបស់គាត់ទាំងពេលយប់ម្លេះក្រោយពីនិយាយរួចលោកគ្រូគង់គាត់ក៏បានដោះសម្លៀកបំពាក់និងដោះពុកមាត់របស់គាត់ចេញក្រោយមកក៏បង្ហាញរូបរាងដ៏សង្ហារបស់គាត់តាមពិតទៅនេះគ្រាន់តែជាការបំភាន់ភ្នែកតែប៉ុណ្ណោះលោកគ្រូគង់ទើបតែមានវ័យប្រហែលជា21 22ឆ្នាំនោះទេខណៈពេលនោះតាអាំក៏បានសួរទៅកាន់លោកគ្រូគង់ថាណែលោកគ្រូប្រាប់ខ្ញុំដូចនេះតើលោកគ្រូមិនខ្លាចបែកការទេអីនៅពេលនោះលោកគ្រូគង់ក៏បាននិយាយថាមិនអីទេលោកតាឥឡូវនេះមន្តអាគមរបស់ខ្ញុំក៏អាចទប់ទល់ជាមួយនឹងពពួកថ្មប់នៅក្នុងស្រុកភូមិខ្ញុំបានដែរហើយរឿងនេះខ្ញុំមិនលាក់ទុកបន្តទៀតនោះទេខ្ញុំត្រូវតែវិលត្រឡប់ចូលទៅក្នុងព្រៃយកសាកសពរបស់ឪពុកខ្ញុំយកមកបូជាតាមប្រពៃណីព្រោះសាកសពរបស់ឪពុកត្រូវកប់នៅក្នុងព្រៃអស់រយៈពេលជាច្រើនឆ្នាំមកហើយដោយសារតែគាត់ភ័យខ្លាចពពួកគ្រូថ្មប់មកធ្វើបាបដល់ខ្ញុំទើបគាត់បានបញ្ជាឲ្យខ្ញុំបន្លំខ្លួនធ្វើជាគាត់ដូច្នេះក្រោយពីនិយាយរួចលោកគ្រូគង់
ដែលជាកូនប្រុសរបស់លោកគ្រូកៅក៏ចាប់ផ្ដើមនាំគ្នាធ្វើដំណើរសំដៅចូលទៅក្នុងព្រៃតែម្ដងអ្នកភូមិផ្សេងផ្សេងទៀតក៏បាននាំគ្នាជូនដំណើរពួកគាត់រហូតដល់ផុតភូមិផងដែរក្រោយមកអ្នកទាំង4នាក់នេះក៏ចាប់ផ្ដើមឈ្មោះដំណើរសំដៅទៅកាន់ទីព្រៃដែលមានព្រៃដំរីនោះឯងបន្ទាប់ពីធ្វើដំណើរចូលទៅដល់ក្នុងព្រៃព្រានបុនគាត់ជាអ្នកនាំផ្លូវក្រោយមកលោកគ្រូគង់គាត់ក៏បាននិយាយទៅកាន់អ្នកទាំងអស់គ្នាថាណែលោកពូទាំងអស់គ្នាពួកយើងត្រូវតែមានការប្រុងប្រយ័ត្នម្យ៉ាងទៀតយើងត្រូវតែស្វែងរកសត្វដំរីនេះឲ្យឃើញនៅពេលថ្ងៃបើសិនជាពេលថ្ងៃយើងប្រហែលជាងាយស្រួលកម្ចាត់វាក៏ប៉ុន្តែបើសិនជាពេលយប់វិញខ្ញុំមិនប្រកាសថាមន្តអាគមរបស់ខ្ញុំនេះអាចកម្ចាត់វាបាននោះទេនៅក្នុងពេលនោះលោកគ្រូគង់ក៏បានយកអង្គរដំណើបមួយក្តាប់រួចហើយសូត្រសាបប្រសិទ្ធីមន្តអាគមបាចអង្គរដំណើបនោះឡើងទៅលើអង្គរដំណើបក៏ចាប់ដើមប្រែរូបរាងคล้ายទៅជាពពួកសត្វខ្មុំអាគមក្រោយមកវាក៏ចាប់ដើមហោះហើរចេញពីទីនេះទៅអំឡងពេលនោះពូស្រួយក៏បានសួរទៅកាន់លោកគ្រូគង់ថាណែលោកគ្រូតើលោកគ្រូធ្វើយ៉ាងនេះដើម្បីអ្វីទៅលោកគ្រូគង់គាត់ក៏បានឆ្លើយប្រាប់ថាណែលោកពូនេះគឺជាខ្មុំអាគមដែលបានមកកើតឡើងពីអង្គរដំណើបបើសិនជាវាបានដំណឹងរបស់ពពួកខ្មោចព្រាយបិសាចនោះវាប្រកាសជាយកដំណឹងនោះមកប្រាប់ដល់ខ្ញុំពិតជាមិនខាននោះទេតោះពួកយើងចាប់ផ្ដើមធ្វើដំណើរបន្តទៅមុខទៀតទៅក្រោយមកពួកគាត់បានដើរចូលទៅក្នុងព្រៃកាន់តែជ្រៅក៏ប៉ុន្តែពួកគាត់មិនបានជួបជាមួយនឹងព្រៃដំរីនោះទេដើរអស់ជាងកន្លះថ្ងៃពួកគាត់បានជួបត្រឹមតែស្នាមជើងរបស់ព្រៃដំរីតែប៉ុណ្ណោះក៏ប៉ុន្តែស្នាមជើងរបស់ព្រៃដំរីនោះធំធំខ្លាំងណាស់អ្នកទាំងអស់គ្នាចាប់ផ្ដើមអង្គុយចំហមាត់បន្ទាប់ពីឃើញស្នាមជើងរបស់វាអ្នកទាំង4នាក់បានបន្តដំណើរទៅមុខរហូតដល់ថ្ងៃរសៀលនៅតែមិនបានជួបជាមួយនឹងព្រៃដំរីនៅពេលនោះលោកគ្រូកៅគាត់ក៏បាននិយាយថាមិនកើតទេអ្នកទាំងអស់គ្នាយើងរៀបចំកាប់ឈើធ្វើជាទ្រនើទៅបើសិនជាយើងនៅលើទ្រនើប្រហែលជាមានសវត្ថភាពជាងនៅលើដីក្រោយមកពួកគាត់ទាំង4នាក់ក៏ចាប់ដាំយកកំបិតទៅកាប់កូនឈើរលូនរលូនហើយលីកូនឈើទាំងអស់នោះសំដៅទៅរកមើលដាំឈើណាដែលដោះពីនៅក្បែរគ្នាងាយស្រួលនឹងឲ្យពួកគាត់ធ្វើត្រនើដើរមួយសន្ទុះពួកគាត់ក៏បានជួបដាំឈើដែលពួកគាត់កំពុងតែដើររកក្រោយមកអ្នកទាំង4ក៏ចាប់ដាំចង់ត្រនើនៅលើដាំឈើនោះទៅរួចឆាយពួកគាត់ក៏ចាប់ដាំបរិភោគបាយពេលល្ងាចក្រោយពីហូបចុកបាយរួចពួកគាត់ក៏ចាប់ដាំនាំគ្នាឡើងទៅលើត្រនើតែនៅក្នុងពេលនោះលោកគ្រូគង់ក៏ចាប់ដាំប្រសិទ្ធីសោតសាបអាគមដាក់ទៅលើសัตว์ខ្លាអាគមពីរក្បាលលោកគ្រូបានដាក់វានៅក្បែរដាំឈើដែលពួកគាត់កំពុងតែសម្រាកនៅលើនោះឯងតាមពិតទៅលោកគ្រូគង់ធ្វើដូច្នេះសម្រាប់ឲ្យសัตว์ខ្លានេះចាំទប់ទល់ជាមួយនឹងពពួកខ្មោចព្រាយកំពេកកំពកបើសិនជាពពួកព្រាយដំរីនោះសត្វខ្លានេះមិនអាចទប់ទល់ជាមួយនឹងវាបាននោះទេក៏ប៉ុន្តែតាំងពីគាត់ទទួលសត្វខ្លានេះបន្តពីឪពុកគាត់មកពុំមានខ្មោចព្រាយឬក៏សត្វច្រាបណាអាចទប់ទល់ជាមួយនឹងខ្លាអាគមទាំងពីរនេះបានឡើយវេលាពេលយប់ស្ងាត់
ក៏បានឈានចូលមកដល់អ្នកទាំង4នាក់ក៏ចាប់ដាំសង្ងំនៅលើទ្រនើខណៈពេលនោះលោកគ្រូក៏បាននិយាយទៅកាត់អ្នកទាំង3នាក់ថាលោកពូសូមយកថ្នាំក្របនេះទៅលេបចោះដើម្បីបង្កើនអ្នកអានុភាពនិងកម្លាំងរបស់អ្នកទាំងអស់គ្នាព្រានប៊ុនគាត់ក៏បាននិយាយថានៅលោកគ្រូតើជាថ្នាំអ្វីទៅលោកគ្រូគង់គាត់ក៏បាននិយាយថាតាមពិតទៅនេះគឺជាថ្នាំស័ក្តិសិទ្ធិប្រចាំត្រកូលរបស់ខ្ញុំខ្ញុំមិនដែលឲ្យអ្នកណានោះទេក៏ប៉ុន្តែនៅពេលនេះគឺជាពេលគ្រោះថ្នាក់បើសិនជាមិនឲ្យអ្នកទាំងអស់គ្នាលេបនោះទេអ្នកទាំងអស់គ្នាប្រកបជាមិនអាចទប់ទល់ជាមួយនឹងកម្លាំងរបស់ពពួកខ្មោចព្រាយបាននោះទេបន្ទាប់ពីលេបថ្នាំនេះហើយខ្លួនរបស់អ្នកទាំងអស់គ្នាប្រកបជាចាប់ផ្ដើមមានកម្លាំងភ្នែករបស់អ្នកទាំងអស់គ្នាប្រកបជាមានពន្លឺខៀវព្រាលៗចេញមកពីក្នុងក្របភ្នែកអ្នកទាំង3នាក់បន្ទាប់ពីលឺថាថ្នាំនេះអាចការពារជាមួយនឹងពពួកខ្មោចព្រាយបិសាចបានពួកគេក៏ចាប់ផ្ដើមលេបក្របថ្នាំនេះចូលទៅក្នុងមាត់ទៅក្រោយពីលេបបានមួយផ្លែតស្រាប់តែពួកគាត់ហាក់ដូចជាមានកម្លាំងកំហែងដោយជាលោកគ្រូគង់បាននិយាយប្រាប់មែនមួយសន្ទុះក្រោយមកស្រាប់តែខ្មុំអាគមក៏ចាប់ផ្ដើមចូលមកដល់ទីនេះផ្ដល់ដំណឹងទៅកាន់លោកគ្រូគង់នៅក្នុងពេលនោះពូម៉ាញក៏បានសួរទៅកាន់លោកគ្រូថាយ៉ាងម៉េចហើយលោកគ្រូតើខ្មុំនេះវាបានដឹងទីកន្លែងរបស់ព្រាយរស់នៅមែនឬទេតើយើងទៅកំចាត់វាដល់កន្លែងមែនឬទេលោកគ្រូលោកគ្រូគង់គាត់ក៏បាននិយាយថាមិនបាច់ទេលោកពូបន្តិចទៀតវាប្រកាសជាដើមរកយើងពិតជាមិនខាននោះទេដោយសារតែមោដំរីខ្វាក់វាបានប្រែរូបរាងខ្លាចទៅជាបិសាចហើយច្រមុះរបស់វាពូកែស្រងខ្លាំងខ្លាំងណាស់មូលហេតុដែលខ្ញុំនាំអ្នកទាំងអស់គ្នាឡើងមកលើត្រនើនេះគឺមានផលប្រយោជន៍ច្រើនយ៉ាងទី1ការពារពពួកខ្មោចព្រៃបិសាចកំពេចកំពកទី2នោះគឺធ្វើឲ្យខ្លាន់ខ្លួនរបស់មនុស្សចេះតែឆ្ងាយហើយវាប្រកាសជាស្រងខ្លាន់ដឹងមួយសន្ទុះធំក្រៃមកសម្រាប់ជើងធ្ងន់ធ្ងន់និងសំឡេងកង្វាយកັບទៅលើខ្លួនរបស់សត្វដំរីក៏ចាប់ដាំលើកាន់តែគៀកទៅពេលនោះព្រានប៊ុនគាត់ក៏បាននិយាយឡើងថាលោកគ្រូសំឡេងនេះខ្ញុំចាំបាននេះគឺជាសំឡេងរបស់ម៉ោដំរីកំពុងតែជិះនៅលើខ្នងរបស់សត្វដំរីនឹងយកកង្វាយរបស់វាកាប់ទៅលើខ្លួនរបស់ដំរីនោះឯងក្រោយមកលោកគ្រូគង់គាត់ក៏បាននិយាយថាណែអ្នកទាំងអស់គ្នាសូមប្រុងប្រយ័ត្នបន្តិចជិតដល់ពេលហើយមួយផ្លែតក្រោយមកស្រាប់តែព្រីដំរីក៏ចាប់ផ្ដើមដើរមកដល់ទីកន្លែងរបស់គាត់លោកគ្រូគង់ក៏បានប្រាប់ទៅកាន់ព្រានប៊ុនថាលោកពូចាប់ផ្ដើមបាញ់សំដៅទៅរកម៉ោដំរីនោះទៅខណៈពេលនោះម៉ោដំរីខ្វាក់វាក៏ចាប់ផ្ដើមបានឮសូរសៀងរបស់អ្នកទាំងអស់គ្នាក្រោយពីក្របព្រួញដែលមានសន្ទុះលឿនដូចជាខ្យល់បាញ់សំដៅទៅរកម៉ោដំរីខ្វាក់ស្រាប់តែម៉ោនោះបានចាប់ក្របព្រួញរបស់ព្រានប៊ុនជាប់ក្រោយមកវាក៏បានគប់ក្រវែងទៅលើដីទៅព្រានប៊ុនបាននិយាយថាលោកគ្រូក្រែងវាខ្វាក់ភ្នែកហេតុអ្វីក៏វាចាប់ក្របព្រួញខ្ញុំបានអញ្ចឹង
លោកគ្រូគង់ក៏បាននិយាយថាខ្ញុំក៏មិនដឹងដែរលោកពូមើលទៅប្រហែលជាការស្ដាប់សម្លេងរបស់វាហើយខណៈពេលនោះមកខ្វះក៏ចាប់ផ្ដើមបញ្ជាសត្វដំរីរបស់វាឲ្យមកវាយកំទេចត្រនើរបស់អ្នកទាំងអស់គ្នាធ្វើឲ្យអ្នកទាំង4នាក់នេះធ្លាក់ទៅលើដីរមៀប្រកាច់ប្រកិនអំឡងពេលនោះព្រានប៊ុនក៏ចាប់ផ្ដើមយកក្របព្រួយរបស់គាត់3គ្រាប់ប្រសិទ្ធិមន្តអាគមឡើងខណៈពេលនោះគាត់ក៏ចាប់ផ្ដើមបាញ់សម្ដៅទៅរកមកខ្វាក់តែម្ដងមកខ្វាក់បានចាប់ក្របព្រួយ2គ្រាប់ជាប់ក៏ប៉ុន្តែមួយគ្រាប់ទៀតបានទម្លុះចំកណ្ដាលដើមទ្រូងរបស់វាធ្វើឲ្យវាធ្លាក់ដាច់ផ្ងាទៅក្រោយធ្លាក់ផុតពីលើខ្នងរបស់សត្វដំរីនៅពេលនោះស្រាប់តែដំរីព្រាយក៏ចាប់ផ្ដើមស្ទុះស្រែកឡើងទៅលើនិងលើកជើងពីខាងមុខទាំងពីរក្រោយមកដំរីក៏ចាប់ផ្ដើមក្រវ៉ាត់ក្រវែងភ្លុករបស់វាហើយក៏ចាប់ផ្ដើមរត់សំដៅទៅរកអ្នកទាំង4តែម្ដងលោកគ្រូកៅក៏បានស្ទុះទៅវឹងចាប់ភ្លុកដំរីជាប់រួចហើយសង្កត់វាទៅក្រោមតែកម្លាំងសត្វដំរីនេះខ្លាំងក្លាពូកែណាស់លោកគ្រូដោយគិតថាมันអាចទប់ទល់ជាមួយនឹងសត្វដំរីបានយូរលោកគ្រូគង់ក៏បាននិយាយទៅកាន់លោកពូទាំងពីរនាក់ថាលោកពូយកដៅអាឋានរបស់លោកពូនោះទៅកាត់ផ្ដាច់ជើងរបស់សត្វដំរីនេះទៅឲ្យលឿនឡើងទៅអ្នកទាំងពីរនាក់បើសិនជាមិនបានលេបក្របថ្នាំនោះទេមើលទៅគាត់ប្រហែលជាគ្មានកម្លាំងកំហែងរហូតដល់អាចកាប់សត្វដំរីនេះមុតឡើយដោយសារតែស្បែកដំរីនេះគឺជាស្បែកគង់ដែលបានការពារទៅដោយយន្តគាថានិងមន្តអាគមរបស់ម៉ោដំរីខ្វាក់នៅពេលនោះលោកពូទាំងពីរក៏បានយកដៅរបស់គាត់កាប់ជើងដំរីពីខាងក្រោយធ្វើឲ្យវាមានរបួសសត្វដំរីត្រូវរបួសពីខាងក្រោយចំណែកឯភ្លុកពីខាងមុខក៏ត្រូវគេសង្កត់ផ្ទប់ទៅនឹងដីពេលនោះដំរីក៏បានលុតជង្គង់ក្រឹបរួចហើយក៏គ្មានកម្លាំងទប់ទល់ជាមួយអ្នកទាំងអស់គ្នានេះបានខណៈពេលនោះពូម៉ាញនិងពូស្រួយគាត់ក៏ចាប់ផ្ដើមយកដៅរបស់គាត់ចាក់ទម្លុះពោះដំរីនោះសត្វដំរីបានត្រឹមតែស្រែកក៏ប៉ុន្តែมันអាចរើរួចជាមួយនឹងកម្លាំងរបស់លោកគ្រូគង់ទីបំផុតវាក៏បានប្រកាច់ប្រកិននិងដេកស្លាប់នៅទីកន្លែងនេះភ្លាមៗតែម្ដងអំឡងពេលនោះពួកគាត់ក៏ចាប់ផ្ដើមបង្វែរទិសដៅសំដៅទៅរកមកខ្វាក់វិញម្ដងពូប៊ុនគាត់ចាប់ផ្ដើមទាញព្រួញរបស់គាត់បាញ់សំដៅទៅរកមកខ្វាក់ទៀតក៏ប៉ុន្តែមកដំរីខ្វាក់នោះបានចាប់ក្របព្រួញរបស់ព្រានប៊ុនបានទាំងអស់ក្រោយមកពួកគាត់ក៏បានស្ទុះទៅព័ទ្ធជុំវិញខ្លួនរបស់មកដំរីខ្វាក់មកដំរីនោះក៏ចាប់ផ្ដើមស្រែកមួយទំហឹងឡើងទៅលើខ្លួនរបស់វាក៏ចាប់ផ្ដើមប្រេះឬសូវប្រឹបប្រឹបរួចឆាយមកដំរីខ្វាក់ក៏បានប្រែរូបរាងខ្លាំងទៅជាបិសាចមួយក្បាលនៅពេលនេះវាមានទាំងក្រចកមានទាំងកម្ពស់ថែមទាំងកម្លាំងវាខ្លាំងក្លាទៀតផងបិសាចមួយក្បាលនេះមានភ្នែកពណ៌ក្រហមស្លែតមើលទៅខ្លួនរបស់វាស្វិតខ្លាំងណាស់អាវុធរបស់អ្នកទាំង4នេះប្រហែលជាលែងធ្វើអ្វីវាបានទៀតហើយនៅពេលនោះបិសាចក៏ចាប់ផ្ដើមស្រែកឡើងមួយទំហឹងមួយរំពេចនោះស្រាប់តែមានសត្វក្អែក4 5ក្បាលសុទ្ធតែជាក្អែកយក្សទំហំខ្លួនរបស់វាធំធំខ្លាំងណាស់កៅភ្នែករបស់វាក៏ធំផងដែររឿងរ៉ាវមួយនេះហើយធ្វើឲ្យអ្នកទាំង4កាន់តែពិបាកទប់ទល់ជាមួយនឹងបិសាចមួយក្បាលនេះ
ក្អែកយក្សក៏ចាប់ផ្ដើមនាំគ្នាប្រុសភ្លើងសំដៅទៅកាន់អ្នកទាំង4តែសំណាងដែរដោយសារតែទឹកដៃរបស់ព្រានប៊ុនល្អគាត់ក៏បានប្រើក្របព្រួយមន្តអាគមនោះបាញ់កំទេចនិងសម្លាប់ខ្សាត់ក្អែកឲ្យស្លាប់អស់នៅក្នុងពេលនោះទៅមួយរំពេចក្រោយមកស្រាប់តែមានពពួកអមនុស្សដែលជាពពួកខ្មោចព្រាយបិសាចចាប់ផ្ដើមរត់នៅលើដីសំដៅមករកអ្នកទាំង4លោកគ្រូកុងបាននិយាយថាអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នផងចង្កូមរបស់ពួកវាមានពឹសណាស់បើសិនជាខំប៉ះត្រូវជាមួយនឹងជើងហើយគ្មានថ្នាំអ្វីអាចព្យាបាលបាននោះទេអ្នកទាំង4ក៏ចាប់ផ្ដើមត្រៀមអាវុធទប់ទល់ជាមួយនឹងបិសាចដែលកំពុងតែរត់នៅលើដីនោះវាមានរូបរាងហាក់ដូចជាសត្វស្វាក៏ប៉ុន្តែមិនប្រាកដថាជាបិសាចអ្វីឲ្យពិតប្រាកដនោះទេក្រោយមកពូស្រួចនិងពូម៉ាញក៏បានយកដៅអាថានរបស់គាត់ចូលទៅកាប់ទប់ទល់ជាមួយនឹងវាចំណែកឯលោកគ្រូគង់ក៏បានប្រសិទ្ធីមន្តអាគមដាក់ទៅកាន់កំបិតចូលទៅទប់ទល់ជាមួយនឹងពពួកបិសាចដែលរត់នៅលើដីនោះដែរមួយសន្ទុះក្រោយមកពួកគាត់ក៏អាចបង្ក្រាបទៅលើបិសាចនោះបានក៏ប៉ុន្តែនៅពេលនោះស្រាប់តែបិសាចដែលកើតឡើងចេញពីរូបរាងរបស់ម៉ដំរីខ្វាក់នោះវាក៏ចាប់ផ្ដើមមានភ្នែកទី3បិសាចនោះក៏ចាប់ផ្ដើមយកភ្នែកទី3របស់វាបាញ់ពន្លឺអ្វីម្យ៉ាងសំដៅមករកពួកគាត់តែពួកគាត់ក៏បានកិច្ចផត់ពន្លឺទាំងអស់ក៏ប៉ះជាមួយនឹងដើមឈើក្រាន់តែអំណាចនៃពន្លឺនោះធ្វើឲ្យដើមឈើធំធំចាប់ដើមឆេះធ្លោឡើងហាក់ដូចជាមានភ្លើងកំពុងតែដុតយ៉ាងខ្លាំងអញ្ចឹងដោយឃើញសភាពការមើលទៅហាក់ដូចជាមិនស្រួលលោកគ្រូគង់ក៏បានប្រាប់ឲ្យអ្នកទាំង3នាក់ទៅពួននៅពីខាងក្រោយដើមឈើធំធំខណៈពេលនោះលោកគ្រូគង់ក៏ចាប់ដើមសូត្រសាស្ត្រប្រសិទ្ធីមន្តអាគមឡើងរូបរាងរបស់គាត់ក៏ចាប់ដើមរីកធំឡើងធំឡើងហើយប្រែក្លាយទៅជាទាហានបូរាណម្នាក់ដែលមានសាច់ដុំធំធំថែមទាំងមានសាក់យ័ន្តគាថាពេញខ្លួនទៀតផងនៅពេលនោះហើយលោកគ្រូគង់ក៏ចាប់ដើមស្ទុះវឹងយកដាវរបស់គាត់ទៅចាក់ទម្លុះខ្លួនរបស់បិសាចមួយក្បាលនោះអ្នកទាំង3នាក់ដែលកំពុងតែពួននៅខាងក្រោយដើមឈើពួកគាត់សប្បាយចិត្តណាស់បន្ទាប់ពីឃើញលោកគ្រូគង់អាចចាក់ទម្លុះខ្លួនរបស់បិសាចបានក៏ប៉ុន្តែអានុភាពបិសាចមកខ្វាក់នេះមិនមែនធម្មតានោះទេវាក៏ចាប់ផ្ដើមចាប់ខ្លួនរបស់លោកគ្រូគង់ជាប់រួចឆាយគប់លោកគ្រូគង់សំដៅទៅដើមឈើមួយដើមខណៈពេលនោះលោកគ្រូគង់មានរបួសធ្ងន់ធ្ងរបាញ់ឈាមចេញពេញមាត់មិនអាចក្រោកឡើងទៅទប់ទល់ជាមួយនឹងបិសាចបានទៀតនោះទេអ្នកទាំង3នាក់បន្ទាប់ពីឃើញសភាពការមិនស្រួលពួកគាត់ប្រហែលជាចាញ់ដៃរបស់បិសាចនេះហើយអ្នកទាំង3នាក់ក៏ចាប់ផ្ដើមគ្រាលោកគ្រូគង់ដើម្បីរត់គេចចេញពីទីនេះអំឡុងពេលនោះលោកគ្រូគង់ក៏ចាប់ផ្ដើមបញ្ជាសត្វខ្មុំរបស់គាត់ឲ្យចូលទៅរំខានកុំឲ្យបិសាចមួយក្បាលនោះរត់មកតាមពួកគាត់តន់ក៏ប៉ុន្តែគ្រាន់តែខ្មុំអាគមរបស់គាត់ហើយសំដៅទៅរកបិសាចភ្លាមបិសាចនោះក៏ប្រើពន្លឺភ្នែករបស់វាបាញ់ដុតសត្វខ្មុំទាំងអស់ឲ្យរលីងវិនាសសាបសូន្យទៅក្រោយមកបិសាចមួយក្បាលនោះចាប់ដាំរត់ពីខាងក្រោយ
មានសន្ទុះយ៉ាងលឿនតែអំឡុងពេលនោះស្រាប់តែមានពន្លឺពណ៌សមួយបានហោះមកស្ទាក់ពីខាងមុខពន្លឺពណ៌សនោះចម្លែកណាស់គ្រាន់តែបិសាចមកប៉ះជាមួយនឹងពន្លឺនេះភ្លាមវាក៏ចាប់ផ្ដើមប៉ាំងខ្ទាតថយទៅក្រោយតើពន្លឺនេះគឺជាពន្លឺអ្វីទៅបិសាចដែលមានមេធំដល់ថ្នាក់នេះហើយនៅតែប៉ាំងខ្ទាតថយក្រោយបានទៀតខណៈពេលនោះអ្នកទាំង4នាក់ក៏បានឈប់ត្រឹងមើលទៅកាន់សកម្មភាពរបស់បិសាចកំពុងតែទប់ទល់ជាមួយនឹងពន្លឺពណ៌សក្រោយមកបិសាចមួយក្បាលនោះចាប់ផ្ដើមរត់សំដៅមករកពន្លឺពណ៌សសាជាថ្មីម្ដងទៀតចំណែកឯពន្លឺមួយដុំនោះក៏ចាប់ផ្ដើមហោះទៅបំបុកបិសាចធ្វើឲ្យវាប៉ាំងខ្ទាតសាជាថ្មីម្ដងទៀតផងដែរក្រោយមកស្រាប់តែពន្លឺបានប្រែរូបរាងខ្លាចទៅជាព្រះសង្ឃមួយអង្គនោះគឺជាព្រះចៅអធិការវត្តដែលស្ថិតនៅក្នុងភូមិរបស់អ្នកទាំង3នាក់នោះហើយពូស្រួយពូប៊ុននិងពូម៉ាញក៏ចាប់ផ្ដើមនិយាយឡើងថាលោកគ្រូនោះគឺជាព្រះចៅអធិការវត្តនៅក្នុងវត្តខ្ញុំទេតើនៅពេលនោះព្រះចៅអធិការវត្តព្រះអង្គក៏ចាប់ផ្ដើមប្រណម្យដៃដំភ្លើងជាច្រើនក៏ចាប់ផ្ដើមហោះទៅបំបុកបិសាចមួយក្បាលនោះឲ្យប្រកាច់ប្រកិនចំណែកឯបិសាចក៏ចាប់ផ្ដើមប្រើភ្នែកទី3របស់វាបាញ់ភ្លើងពណ៌ក្រហមសំដៅមករកលោកឪផងដែរលោកឪគាត់ក៏ចាប់ផ្ដើមប្រើអាគមរបស់គាត់បង្កើតជារបាំងដើម្បីទប់ទល់ជាមួយនឹងពន្លឺភ្លើងនោះមួយសន្ទុះក្រោយមកពន្លឺភ្លើងក៏បានរលីងសាបសូន្យក្រោយមកបិសាចក៏ចាប់ផ្ដើមប្រែរូបរាងคล้ายទៅជាមនុស្សធម្មតាវិញបិសាចមួយក្បាលនោះគឺជាតាចាស់គ្រូមន្តអាគមម្នាក់ដែលមានសក់សកន្ទ្រីងកន្ទ្រើងក្រោយមកតាចាស់ក៏ចាប់ផ្ដើមទាញកំបាត់ចេញពីចង្កេះរួចឆោយក៏ចាប់ផ្ដើមប្រសិទ្ធីមន្តអាគមគប់សំដៅទៅរកព្រះចៅអធិការវត្តនៅក្នុងពេលនោះព្រះចៅអធិការវត្តក៏ចាប់ផ្ដើមប្រើរបាំងរបស់ព្រះអង្គទប់ទល់ជាមួយនឹងផ្លែកំបាត់នោះផ្លែកំបាត់ក៏ចាប់ផ្ដើមផ្លាត់ត្រឡប់ទៅរកម្ចាស់របស់វាវិញទីបំផុតផ្លែកំបាត់អឋានក៏បានទម្លុះដាំទ្រុងរបស់ថ្មប់ធ្វើឲ្យថ្មប់ដួលដាច់ផ្ងារនិងស្លាប់នៅក្នុងពេលនោះភ្លាមៗបន្ទាប់ពីឃើញថាមកខ្វះត្រូវស្លាប់ក្រោមស្នាដៃរបស់ព្រះអង្គអ្នកទាំង4នាក់ក៏ចាប់ផ្ដើមរត់សំដៅទៅរកព្រះចៅអធិការវត្តក្រោយមកព្រះចៅអធិការវត្តក៏មានសន្និការថាណែពួកញោមពិតជាអង្អាចណាស់ហ៊ានចូលមកកំចាត់មកខ្វាក់នេះរហូតដល់ក្នុងព្រៃតើអ្នកកំឡុកខាងនោះគេគឺជាអ្នកណាទៅនៅពេលនោះព្រានប៊ុនក៏បាននិយាយថាកណាព្រះអង្គគាត់គឺជាគ្រូមន្តអាគមម្នាក់ដែលបានធ្វើដំណើរមកពីស្រុកផ្សេងដើម្បីមកជួយអ្នកភូមិរបស់យើងគាត់សុខចិត្តលះបង់ជីវិតដើម្បីមកជួយអ្នកភូមិមិនគិតពីការគ្រោះថ្នាក់របស់គាត់នោះទេនៅពេលនោះលោកឪក៏សង្កេតឃើញថាលោកគ្រូគង់កំពុងតែមានរបួសធ្ងន់ធ្ងរខ្លួនរបស់គាត់ត្រូវបាក់ឆ្អឹងជាច្រើនកន្លែងលោកឪក៏បានប្រាប់ឲ្យអ្នកទាំង3នាក់ប្តីលោកគ្រូគង់ទៅលើដីហើយដោះអាវរបស់គាត់ចេញក្រោយមកព្រះចៅអធិការវត្តក៏ចាប់ផ្ដើមបិទប្រណេតនិងយកដៃរបស់ព្រះអង្គទៅដាក់លើក្បាលរបស់លោកគ្រូគង់ក្រោយមកព្រះអង្គក៏ចាប់ផ្ដើមសូត្រអាគម
្រសិទ្ធីគាថារបស់ព្រះអង្គយើងក៏មិនដឹងថានោះគឺជាមន្តអាគមអ្វីដែរក្រោយមកនៅលើដើមទ្រូងរបស់លោកគ្រូគង់ក៏ចាប់ផ្ដើមមានចលនាសំឡេងប្រាប់ប្រាប់ចាប់ផ្ដើមកើតឡើងនៅក្នុងពេលនោះខ្លួនរបស់លោកគ្រូហាក់ដូចជាឆ្អឹងកំពុងតែរៀបចំតគ្នាឡើងមកសាជាថ្មីអញ្ចឹងអ្នកទាំង3នាក់បានអង្គុយមើលមន្តអាគមរបស់លោកឪនោះបើកភ្នែកសធំធំទាំងមានសភាពងឿងឆ្ងល់តាំងពីកើតមកដឹងក្តីរហូតដល់អាយុប៉ុណ្ណេះពួកគាត់មិនដែលឃើញថាលោកគ្រូមន្តអាគមណាតឆ្អឹងបានលឿនដូច្នេះនោះទេរំពេចនោះព្រះចៅអធិការវត្តក៏បានមានសន្និការថាណាយញោមគង់ញោមងើបឡើងតើអាចងើបរួចបានហើយឬនៅពេលនោះលោកគ្រូគង់គាត់ក៏ចាប់ផ្ដើមងើបឡើងបានឃើញថាខ្លួនរបស់គាត់បានតឆ្អឹងវិញបានចប់សពគ្រប់រួចហើយចំណែកឯកម្លាំងរបស់គាត់កាន់តែមានខ្លាំងជាងមុនទៅទៀតលោកគ្រូគង់បានលើកដៃសំពះរួចហើយបាននិយាយថាខ្ញុំព្រះករុណាអរគុណខ្លាំងណាស់លោកឪដែលបានជួយមកដល់ខ្ញុំកណាអំបញ្ញមិញនេះខ្លួនរបស់ខ្ញុំកណាបាក់ឆ្អឹងច្រើនកន្លែងណាស់បើសិនជាធ្វើដំណើរទៅផ្ទះចំណាយពេលមិនក្រោមពី 4-5 ខែនោះទេតំរំតែព្យាបាលខ្លួនជាពេលនោះព្រះចៅអធិការវ៉នព្រះអង្គក៏មានសង្ឃការឡើងថាចម្រើនពរញោមធម្មតាមនុស្សធ្វើអំពើល្អទេវតានឹងចាំថែរក្សាឥឡូវនេះពួកញោមវើត្រឡប់ទៅផ្ទះសំបញ្ញវិញចោះព្រៃបិសាចវាក៏បានស្លាប់ហើយដែរពូស្រួយក៏បានសួរទៅកាន់ប្រចាំអធិការវត្តថាព្រះករណាលោកឪតើលោកឪមិននិមន្តចូលទៅក្នុងស្រុកភូមិទេអីលោកឪក៏មានសន្និការថាអាត្មានៅបដិបត្តិធម៌នៅក្នុងព្រៃនេះបន្តទៀតពួកញោមនាំគ្នាទៅចោះក្រោយពេលនោះអ្នកទាំង4នាក់ក៏បានក្រាបថ្វាយបង្គំសំពះលាលោកឪរួចហើយក៏ចាប់ផ្ដើមធ្វើដំណើរទៅកាន់ស្រុកភូមិទៅបន្ទាប់ពីពួកគាត់បានចូលទៅដល់ក្នុងស្រុកភូមិអ្នកភូមិគេត្រេកអរខ្លាំងណាស់ដោយសារតែពួកគាត់ទាំង4នាក់ពុំមានបាត់អ្នកណាម្នាក់សោះឡើយក្រោយមកអ្នកទាំង4នាក់នេះក៏បាននិយាយរៀបរាប់សាច់រឿងទាំងអស់ដែលបានកើតឡើងនៅក្នុងព្រៃនោះឲ្យអ្នកភូមិស្ដាប់ទាំងចំហមាត់ម្នាក់ធ្វើទ្រូងផេតផតដោយសារតែពួកគាត់ភ័យបារម្ភចំពោះអ្នកទាំងអស់គ្នានៅពេលស្ដាប់ហេតុការណ៍ដែលពួកគាត់បាននិយាយរៀបរាប់ទាំងអស់នោះហើយចុងក្រោយអ្នកទាំងអស់គ្នានោះក៏បានប្រាប់ថាតាមពិតទៅបិសាចនោះគឺស្លាប់ដោយសារតែវាប្រើកំបិតគប់សំដៅទៅរកប្រជាអធិការវត្តរបស់យើងក៏ប៉ុន្តែកំបិតมันអាចទៅធ្វើអ្វីព្រះអង្គបែរជាបកសំដៅទៅរកខ្លួនរបស់ថ្មប់វិញឥឡូវនេះវាបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយចំណែកឯលោកឪព្រះអង្គនៅគង់បដិបត្តិធម៌នៅក្នុងព្រៃបន្តទៀតនៅក្នុងថ្ងៃនោះអ្នកភូមិគេក៏បានធ្វើពិធីជប់លៀងមួយដ៏ធំដើម្បីជប់លៀងឲ្យអ្នកទាំង4នាក់នេះមានជីវិតត្រឡប់ចូលមកក្នុងភូមិវិញចំណែកឯអ្នកភូមិគេក៏បានយកលុយកាក់មួយចំនួនធំយកទៅឲ្យលោកគ្រូគង់ផងដែរលោកគ្រូគង់គាត់មិនចោលនោះទេគាត់បែរជាឲ្យទៅអ្នកទាំង3នាក់ដែលធ្វើដំណើរចូលទៅក្នុងព្រៃជាមួយគាត់នៅពេលនោះលោកគ្រូគង់គាត់ក៏បាននិយាយថាមិនចាំបាច់ឲ្យខ្ញុំនោះទេអ្នកទាំង3នាក់នេះគឺពួកគាត់មានភាពក្លាហានខ្លាំងណាស់ហ៊ានធ្វើដំណើរចូលទៅក្នុងព្រៃជាមួយនឹងខ្ញុំ
ពួកគាត់គឺជាបរិសអង្អាចលុយកាក់មួយចំនួនធំនេះខ្ញុំប្រកល់ទៅឲ្យពួកគាត់ចោះតែអ្នកទាំង3មិនបានប្រកែកដោយជាលោកគ្រូគង់នោះទេដោយសារតែពួកគាត់មិនមែនលុបលុននោះទេតែពួកគាត់ក៏ខ្វះខាតដែរបើបានលុយកាក់ទាំងអស់នេះគាត់នឹងអាចយកទៅប្រកួតប្រគងគ្រួសាររបស់គាត់បន្តទៀតម្យ៉ាងទៀតវាសំហេតុសំផលហើយព្រោះថាពួកគាត់ហ៊ានលះបង់ជីវិតចូលទៅក្នុងព្រៃបើសិនគិតទៅលុយកាក់ប៉ុណ្ណេះគឺមិនស្មើនឹងជីវិតរបស់ពួកគាត់នោះទេលោកគ្រូគង់បានធ្វើដំណើរទៅផ្ទះរបស់គាត់វិញដោយមិនបានតបតែងខ្លួនបន្លំធ្វើជាឪពុករបស់គាត់បន្តទៀតនោះទេដោយសារតែលោកគ្រូគង់បានត្រៀមខ្លួនរួចជាស្រេចទៅហើយថាគាត់នឹងទប់ទល់ជាមួយនឹងគ្រូធ្មប់នៅក្នុងភូមិរបស់គាត់នោះដោយបើកចំហតែម្ដងចំណែកឯសាច់រឿងម៉ោដំរីខ្វាក់ប៉ះព្រះសង្ឃធុដងនេះរឿងនេះក៏សមបញ្ចប់ទៅត្រឹមនេះខ្ញុំបានសូមថ្លែងអំណរគុណចំពោះការគាំទ្ររបស់ប្រិយសមិត្តទាំងអស់គ្នាសូមបញ្ជាក់ថាសាច់រឿងមួយនេះមិនមែនជារឿងពិតទាំងអស់នោះទេវាគ្រាន់តែជាសាច់រឿងដែលបាននិយាយតៗគ្នាពីអ្នកភូមិខ្ញុំបានយកមកចងក្រងដើម្បីនិទានចែកជូនបងប្អូនស្ដាប់កំសាន្តបន្ទាប់ពីធ្វើការនៅហត់ហើយសូមបងប្អូនកុំភ្លេចចុចចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាពិសេសនោះសូមជួយចុច Like ឲ្យមេដៃនៅក្នុងវីដេអូនេះផងដើម្បីជាកម្លាំងចិត្តដល់ខ្ញុំអ្នកនិទាននេះបន្តសរសេរសាច់រឿងថ្មីៗនិទានចែកជូនបងប្អូនស្ដាប់កំសាន្តបន្តទៀតសូមអរគុណ។